ว่าនៅឡើងធ្វើការប្រយ័ត្នគេធ្វើឃើញឃើញទៅបងឯងខ្មាស់អីមនុស្សស្រឡាញ់គ្នាហីដូចជាអត់ឃើញមួយថ្ងៃហើយទៅណាណូបងមកជួបជាងខ្ញុំមកបងជួយរៀបអីអត់ទេការងាររបស់ខ្ញុំហីអត់តន់ឈៀងទេទីទៀតដល់ឡងឈៀងតែបងចង់ជួបណាអីសិន